រិយារងចាំថ្ងៃរះថ្មីរាត្រីហេតុអ្វីក៏យូរម្លេះគ្មានអ្វីឈឺចាប់ជាងបាត់បង់មនុស្សពីសេះទ្រូងស្ទើរប្រេះទ្វីបโลกស្ងប់ស្ងាត់ជាវេលាដែលបងយំជាងគេមៀកមេផ្លិចពេលយើងធ្លាប់ណាត់សូរិយាពូនយំសំងំក្នុងអព្រោសត្វឆ្លើយមួយម៉ាត់កុំដាច់ចិនដាបើក្នុងលោកនេះមានព្រះសូមថ្ងៃរះអូនវើវិញណាបងធ្វើគ្រប់យ៉ាងតាមអ្វីដែលព្រះត្រូវការជីវាត្រឡប់មកបងពីសัญญាដុតចិនដារាល់ថ្ងៃទួងអស់នេះស្អីក៏ខំផ្សងបើសិនមានព្រះសូមព្រះអនិច្ចជើងផងអូនឹងបងសូមគុំបែកគ្នា